មួយធ្លាប់តែនៅសំដែងហើយនៅទីក្រុងហូបបាយនឹងតុកហូបបាយនឹងក្រកនឹងអីកើតអីអញ្ចឹងណាដល់ពេលមកហូបដីមានអារម្មណ៍ថាឆ្អើមមិនស្អីទេអត់ អត់ស្អើមទេ អត់អីចុះ ខ្ញុំកូនអ្នកស្រែដែរនោះ អ្នកស្រែដែរចុះ តែបើខ្ញុំល្បីមិនខ្ញុំចូលចិត្តអាជីវិតស្រែស្រែយ៉ាងដែរទេ ចា ខ្ញុំដើរទូចត្រីបក់ត្រីបោះតង់អីចូលចិត្ត ចា នេះធម្មជាតិ ខ្លះគេនៅពេញអីអញ្ចឹងមក ហើយធ្លាប់តែលេងប្រៃឲ្យគេមើលថ្ងៃនេះគុយស៊ីបាយគេមើល នេះមិនណៃនេះនេះអូមកនេះនោះតែភូមិចាប់លំផ្អើលផ្អើលមួយហ្នឹងទីណៃចកាស៊ូមែនតើណាអានេះស្អីចេញពីដីចេញពីផុសពីអីមកបើបងបងធ្លាប់មើលរឿងនេះធ្លាប់លើមេឃមកត្រីលើមេឃមកគេចាប់ផ្អើលភូមិភូមិចុះបងប្អូននោះនោះចាប់ផ្អើលពេញហ្នឹងនេះនេះមន្ត្រី ម៉ាយអើយនេះនេះត្រីសុតនេះមកហើយបោះអីទៀតបើវាថតមកហ្នឹងទិញទិញយកមកអាំងជាមួយបងប្អូននៅចកាកស៊ូគេនេះមកលេចកាកស៊ូប៉ុន្តែបើនៅខ្មែរអត់មានទេណាត្រីត្រីចកាកស៊ូហ្នឹងបើនៅឥណ្ឌាអាចមានណា ឥណ្ឌាអាចមានផុសពីលើមេឃផុសไปមកនេះ2គីឡូតោះអាំងដាក់មកលឹបបងប្អូនទាំងអស់គ្នាស្រស់ស្រាយមែនតើមកដល់ចកាកស៊ូគឺថាមកលុបទៅឈឹងទៅឆេចកាកស៊ូគាត់នោះគឺថាល្អមែនតើបាទគឺថាមកលុបតែម្ដងហើយមានអ្នកភូមិមកច្រើនមីងអើយសុខសប្បាយមីងបាទអឺបងនៅនេះបងដាំប្រហែលប្រហែលប្រហែល100ដើមដែរ ក្នុងមហត្តាខ្ញុំដាំ550ដើម មហត្តា550ដើម បាទ ក្នុងមួយថ្ងៃយើងប្រមូលផលបានប៉ុន្មានដែរបង ក្នុងមួយថ្ងៃបើខ្ញុំលាបថ្នាំទៅវាក្នុងមួយវេនហ្នឹងក្នុងមហាត់ហ្នឹងវាបានទៅ130គីឡូ 130គីឡូមកគ្នាមហត្តាណោះ បាទមហត្តា 130គីឡូស្ងួតទេបងហ៎ បាទ ពេលយើង ជួវា ជួរឹងហើយហ៎ ជួរឹងហើយ អូ ហើយយើងប្រើកម្លាំងក្នុងការធ្វើការហ្នឹងប្រហែលអ្នកដែរក្នុងមួយថ្ងៃហ្នឹង បាទក្នុងមួយថ្ងៃតែម្នាក់ទេ ម្នាក់ឯណា បាទ អូចឹងតកែហ្មង បាទតកែ តកែក៏ខ្លួនឯងអាជាក៏ខ្លួនឯង ហ្នឹងហើយ ហើយខ្ញុំមកដល់ទីនេះដោយសារខ្ញុំហ្នឹងគឺជា BA របស់ជីជប៉ុនសញ្ញាផែនដី បាទ ហើយខ្ញុំតែងតែចុះទៅកន្លែងតំបន់ផ្សេងផ្សេងដែលជាអតិថិជនរបស់យើងដែលប្រើប្រាស់ជាមួយនឹងជីជប៉ុនជីអ៊ូរ៉េយើងហ្នឹងបានទិន្នផលខ្ពស់អញ្ចឹងយើងមកលើកទឹកចិត្តគាត់ហើយយើងមកចង់ផ្សព្វផ្សាយបន្តឲ្យបងប្អូនដែលមិនទាន់បានប្រើឲ្យមកចូលរួមប្រើដូចគាត់ដែរឥឡូវបងរកកំពុងប្រើជីម៉ាក់អី ខ្ញុំប្រើជីមីដូរី មីដូរីបងប្អូនណាជីមីដូរីបងប្អូនធ្លាប់ធ្លាប់ឃើញបាទដែលធ្លាប់ឃើញខ្ញុំទៅទៅកន្លែងស្រូវស្រូវនៅកំពង់ធំស្រូវប្រភេទស្រូវល្អគេទៀតណា ហ្នឹង មីដូរីហ្នឹងវាជួយមិនខ្លះបង បាទវាជួយឲ្យដីវាធូរបាទមានអាចចលេនអាចអីវា អូនេះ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 ផ្ទះចលេនមកល្វើយមកល្វើយនេះ ចលេន អូ អាចចលេនវាតូចតូចមានកូនសត្វអត់សត្វអីយើងវាមក អូយើងប្រើជីមីដូរីហ្នឹងធ្វើអាជីវៈចម្រុះតូចតូចហ្នឹងវាមាន បាទវា អាហ្នឹងវាជួយឲ្យចកាយើងល្អ បាទវាដីវាធូរ ចេះបងខាងខាងជំនាញវិញចង់ណែនាំទៅបងប្អូនយើងថាពីជីមីដូរីយើងហ្នឹងថាមានអត្ថប្រយោជន៍អីខ្លះ អូខេមីដូរីបើយើងប្រើនៅលើចកាកស៊ូនេះទី1គឺធ្វើឲ្យដីរបស់ហ្នឹងមានគុណភាពល្អណាគុណភាពល្អហើយមួយទៀតអតិសកម្មប្រាណដែលវាមាននៅហ្នឹងវារស់មកវិញទាំងអស់ហើយជាពិសេសហ្នឹងយើងឃើញណាទី1បើនៅលើកស៊ូគឺដើមកស៊ូហ្នឹងអត់សូវមានជំងឺទេហើយជាបានជ័រច្រើនហើយជាកំហាប់ជ័រហ្នឹងខ្ពស់ទៀត បាទ ណាដែលបងប្អូនអ្នកប្រើប្រាស់ច្រើនហៅថា DC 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 បាទ បាទហើយជាទូទៅនោះកស៊ូរបស់ពួកគាត់ហ្នឹងវាបានកំហាប់ប្រហែលជា13%តែដល់ពេលប្រើតាមប្រភេទ G របស់ពួកក្រុមហ៊ុនយើងនេះវាឡើងដល់5 10 5 10%លើគេបាទ 5 10អញ្ចឹងបានលើសគេ2% 2%នៅក្នុង DC ច្រើនបងប្អូនបើយើងគិតទៅពេលដែលយើងស្ងួតហើយវាចង់ប្រហែលជា15%នៃជ័រជ័រស្ងួតឧទាហរណ៍ថាបើបងប្អូនប្រមូលមួយចកាអញ្ចឹងបាន100គីឡូនៅពេលដែលដូរប្រភេទ G នេះមកប្រើវិញអាចដល់បានទៅ115គីឡូ បាទ បាទ115គីឡូ ជីមីដូរីហ្នឹងក្រៅពីចកាកស៊ូយើងអាចប្រើបានជាមួយអីខ្លះបង បាទមីដូរីហ្នឹងមានចំណុចពិសេសចេះដោយសារមីដូរីយើងជាជីធម្មជាតិហើយគុណភាពវាខ្ពស់មានបច្ចេកវិទ្យាច្រើនហ្នឹងឥឡូវយើងប្រើបានទៅលើដើមឈើផ្លែទៅលើបន្លែផ្លែឈើណាទៅលើពួកកសិឧស្សាហកម្មដូចជាពួកដើមប្រភេទយើងដំឡូងណា ហើយប្រភេទដូចជាស្វាយចន្ទីប្រើបានប្រើបានច្រើននិយាយទៅបន្លែដើមឈើផ្លែហើយនិងកសិឧស្សាហកម្មមានដំឡូងមានស្វាយចន្ទីមានទុរេនសាវម៉ាវម្រេចលាក់និងលាក់បាទស្រូវក៏ប្រើបានដែរស្រូវណាបងប្អូនហ្នឹង ឥឡូវសួរម្ចាស់ចការវិញមានអារម្មណ៍បែបណាដែរពេលដែលប្រើជីមានរីហើយមានអារម្មណ៍ថាយើងសប្បាយចិត្តជាងមុនយើងបានទិន្នផលច្រើនជាងមុនឬយ៉ាងម៉េច បាទខ្ញុំបានថនផលច្រើនមុនខ្ញុំសប្បាយចិត្តជាងមុន ហើយក្នុងក្នុងមួយហិកតាបងប្រើជីអស់ប៉ុណ្ណា ក្នុងមួយហិកតាហ្នឹងខ្ញុំប្រើជីមេដារីហ្នឹងវា25គីឡូវាស្មើនឹង10កញ្ចប់10កញ្ចប់ហ្នឹងបើថា50គីឡូខ្ញុំវាតែ5បាវទេណា បាទ បាទខ្ញុំប្រើ10កញ្ចប់25គីឡូហ្នឹង ពីអញ្ចឹងស្មើនឹង250គីឡូ បាទក្នុងមួយហាត់ បាទក្នុងមួយហាត់ក្នុងមួយហាត់អូប្រើតិចដែរបាទ OK ហើយបងមើលមានមានចំណាប់អារម្មណ៍មិនដែរបន្ទាប់ពីដែលថាបងប្រើទៅបងឃើញកស៊ូបងខុសប្លែកមិនដែរ បាទខុសប្លែកពីមើលទៅស្លឹកវារៀងល្អជាងមុន ល្អជាងមុន បាទវាល្អជាងមុន ល្អមិនទេបង វាស្លឹកខ្មៅ បាទ ហើយរលើប ខ្មៅរលោង OK ទៅជាជំងឺមិនដែរជំងឺនៅលើដើម ជំងឺវាវាធន់ ធន់ដែរបាទ ធន់ជាងគីមីបើគីមីយើងប្រើទៅជំងឺវានេះវាមានកើតផ្សិតកើតអីខែនេះមេវាភ្លៀងទៅមានផ្សិតមានអីនៅលើដើម អូមានមានរីល្អចឹង បាទ ហ្នឹងហើយក្នុងហ្នឹងក៏យើងមានបញ្ចូលនៅបច្ចេកវិទ្យាមួយចំនួនដែលធ្វើឲ្យមេរីហ្នឹងវាលេចធ្លោជាងជីធម្មជាតិទូទៅទាំងអស់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃរបស់បងប្អូនហ្នឹងណាមេរីហ្នឹងវាធ្វើឲ្យទី1វាវាល្អបានលឿនជាងជីធម្មជាតិទូទៅបាទទី2គឺវាធ្វើការពារប្រភេទពួកជំងឺសត្វល្អិតផ្សេងផ្សេងក៏កាត់បន្ថយតាមនឹងដូចគ្នា ហើយឥឡូវមានពាក្យអីចង់ផ្ដែផ្ដាំទៅកសិករដូចគ្នាតែគាត់ដាំកស៊ូដាំផ្លែឈើផ្លែបងហ្នឹងចេញចេញពីមាត់បងដែលជាអ្នកប្រើប្រាស់ដែលជាកសិករផ្ទាល់ហ្មងបាទ បាទខ្ញុំនិយាយនេះទៅខ្ញុំឲ្យកសិករគ្រប់រូបទាំងអស់ឲ្យប្រើជីដូចខ្ញុំដូចជាដំណាំកស៊ូដំណាំស្វាយចន្ទីនិងដំណាំហូបផ្លែទាំងអស់ឲ្យប្រើជីមីដារី OK បងប្អូនអ្នកគ្នាអញ្ចឹងវីដេអូនេះជួយ share ដល់បងប្អូនបាទកសិករធ្វើកសិកម្ម បាទ បាទអញ្ចឹងយើងចង់បានទិន្នផលខ្ពស់ដើមឈើយើងល្អធន់មួយជំងឺអញ្ចឹងយើងអាចប្រើប្រាស់បានជាមួយនឹងជីធម្មជាតិបាទមីដូរីអរគុណច្រើនបងប្អូនអរគុណច្រើនណាស់បងណាអរគុណច្រើនបងបាទតោះហូបបាយមួយគ្នាបាទបងតោះ តោះ ទៅអាំង អូហមព្រុលមកនេះអេមណាស់មកមកមកអូអូគុណអូអេមណាស់ ខ្ញុំសួរថាមានអារម្មណ៍យ៉ាងម៉េចមួយធ្លាប់តែនៅសណ្ដែងហើយនៅទីក្រុងហូបបាយនឹងតុហូបបាយនឹងក្រកនឹងអីកើតអីអញ្ចឹងណាដល់ពេលមកហូបដីមានអារម្មណ៍ថាឆ្អើមិនស្អីខ្ញុំ អត់អើទេ អត់អីចុះ ខ្ញុំកូនអ្នកស្រែដែរនោះ អ្នកស្រែដែរចុះ ទៅបីខ្ញុំល្បីមិនខ្ញុំចូលចិត្តអាជីវិតស្រែស្រែចឹងដែរទេ ចា ខ្ញុំដើរទូចត្រីបក់ត្រីបោះតង់អីចូលចិត្ត ចា នេះធម្មជាតិ ខ្លះគេនៅពេញអីចឹងមក ហើយធ្លាប់តែលេងកំប្លែងឲ្យគេមើលថ្ងៃនេះគុលស៊ីបាយគេមើល ខ្ញុំក៏ដែរបានមើលដែរបាយគេសើចដែរមើលបាយគេសើចដែរ បងបងបងធ្លាប់តែលេងកំប្លែងគេសើចគេនេះអង្គុយស៊ីបាយគេសើចបង កុំខ្ញុំមិននិយាយទៅទៅទៅទឹកឆាខ្ញុំអត់ទៅណាចិត្តមកមើលតារាមែនណា មកមើលតារាស៊ីបាយ ចាហើយកម្មវិធីក៏កម្មវិធីចប់មកខ្ញុំដែរពួកខ្ញុំប្រើជីជប៉ុននោះតាំងចូលមកឯណាខ្ញុំប្រើក្នុងមែនណា ចូលប្រហែលឆ្នាំហ្នឹងបង អេប្រហែល10ឆ្នាំហើយតាំងចូលមកថ្ងៃណាខ្ញុំដេកចាំមើលផ្លូវជប៉ុនណាខ្ញុំតតខ្ញុំចាំមើលដល់ខ្ញុំតាថ្ងៃណាហើយបានជីនឹងមកដល់ស្រុកខ្ញុំដល់មកដល់ផ្ទះក្មួយខ្ញុំពឹបខ្ញុំចាប់ដើមប្រើតាំងនោះមករហូត ហើយនេះតារាជប៉ុនហ្មង ចា គេហៅសម្ដែងជប៉ុនណា តារាជប៉ុននោះមើលដូច